ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះដែរនាងខ្ញុំនឹងមកចែករំលែកហេតុផលហេតុអ្វីបានជាយើងត្រូវតែចិញ្ចឹមសត្វបើសិនជាយើងក្រឡេកទៅមើលសម័យបុរាណប្រជាជនខ្មែរយើងមានការចិញ្ចឹមសត្វតិចតួចមែនទែនសម្រាប់យកមកបរិភោគពីព្រោះថានៅសម័យនោះគឺសម្បូរទៅដោយសត្វព្រៃហើយគាត់ក៏បានប្រមាញ់សត្វព្រៃខ្លះដើម្បីយកមកបរិភោគនៅក្នុងក្រុមគ្រួសារហើយក៏យកសត្វព្រៃមកធ្វើការចិញ្ចឹមនៅក្នុងស្រុកហើយក៏មានការអភិវឌ្ឍពូជសត្វព្រៃមកជាសត្វស្រុកនៅក្នុងការចិញ្ចឹមនៅក្នុងផ្ទះនីមួយៗដើម្បីទុកបរិភោគហើយមានតិចតួចដើម្បីយកទៅចំណាយនៅទីផ្សារតែដោយសារតែមានតម្រូវការបរិភោគខ្ពស់មានការអភិវឌ្ឍក្នុងការចិញ្ចឹមសត្វបែបខ្នាតធំម្ដងបន្តិចនៅក្នុងប្រទេសហើយក៏មានការកាត់ឡើងនៃការចិញ្ចឹមសត្វចំពោះការចិញ្ចឹមសត្វគឺមានប្រយោជន៍ច្រើនមែនទែនពីព្រោះថាមនុស្សសម័យឥឡូវគឺមានការរវល់ច្រើនគឺអត់សូវមានពេលវេលានៅក្នុងការចិញ្ចឹមសត្វទុកបរិភោគខ្លួនឯងដូចនៅសម័យមុននោះទេចំពោះអត្ថប្រយោជន៍នៅក្នុងការចិញ្ចឹមសត្វគឺមានដូចជាទី1គឺបង្កើតឲ្យមានការងារធ្វើដល់ប្រជាជនខ្មែរទី2បង្កើតឲ្យមាននៅឧស្សាហកម្មផ្សេងៗដូចជាឧស្សាហកម្មផលិតចំណីអាហារសត្វឧស្សាហកម្មប្រែរូបអាហារសត្វឧស្សាហកម្មនៅក្នុងការផលិតនៅឧបករណ៍ចិញ្ចឹមសត្វឬក៏ឧស្សាហកម្មផ្សេងៗដែលតាក់ទងទៅនឹងការចិញ្ចឹមសត្វទី3បង្កើតឲ្យមានស្ថិរភាពគឺនៅពេលដែលយើងចិញ្ចឹមសត្វហើយបង្កើតឲ្យមានសត្វជាចំណីអាហាររបស់មនុស្សធ្វើឲ្យចំណីអាហារច្រើននៅក្នុងប្រទេសផ្គត់ផ្គង់បានគ្រប់គ្រាន់សម្រាប់ប្រជាជនខ្មែរពេលដែលប្រជាជនខ្មែរអាចមានការចិញ្ចឹមសត្វច្រើនឡើងគឺបង្កើតឲ្យមានការផលិតសត្វដែលមានគុណភាពនិងស្តង់ដារនិងសុវត្ថិភាពដល់អ្នកបរិភោគផងដែរដូច្នេះហើយពេលដែលយើងស្ដាប់មើលទៅគឺការចិញ្ចឹមសត្វពិតជាមានអត្ថប្រយោជន៍ច្រើនមែនទែនបើសិនជាបងប្អូនកំពុងតែចាប់អារម្មណ៍នៅក្នុងការចិញ្ចឹមសត្វកុំភ្លេចតាមដានវីដេអូរបស់នាងខ្ញុំជាបន្តទៀតនាងខ្ញុំនឹងចែករំលែកនៅចំណេះដឹងល្អៗទាក់ទងទៅនឹងការចិញ្ចឹមសត្វពីនាងខ្ញុំសុករីម